បាទសួស្តីបងប្អូនយើងទាំងគ្នាបាទសួស្តីសួស្តីនឹងហើយថ្ងៃនេះដែរមានជាមួយនឹងមូនីងមកគ្រឿងបាទលេងឲ្យស្អាតលេងគុជឲ្យមកស្អាតតែម្ដងនឿយតែតែងទៅយកទៅជីកតែម្ដងបាទឡានយើងនេះដែរនៅខាងខេត្តតាកែវទីរួមខេត្តតែម្ដងឡានមន្ត្រីធនាគារបាទជីកធ្វើការបាទឡានស្អាតឡានជីកតែមកធ្វើការតិចទេបាទឡានស្អាតតែម្ដងបងប្អូនណាបាទហើយនេះដែរសកម្មភាពដែលពេលទៅតេញបាទគឺឲ្យគេជូនទៅតេញគេមើលក្លុកក្លៀនអស់ហើយស្អាតហើយបានយកមកឥឡូវបាទគាត់ចង់លក់វិញបាទមន្ត្រីធនាគារបាទហ្នឹងហើយគាត់ចង់លក់ដូរសេរីឡើងសេរីបាទហើយបងប្អូនដែលមានបំណងចង់តេញជាមួយនឹង morning បាទយកទៅប្រើប្រាស់យកជីលក្ខណៈគ្រួសារបាទគឺមិនខំណងឡើយបាទជាមួយនឹង morning របស់យើងនេះដែរបាទប្រភេទឡានស្អាតលើទៅតេញតោះយកទៅប្រើប្រាស់តែម្ដងបាទបងប្អូនយើងឡានស្អាតតែម្ដងប៉ុណ្ណាមួយនឹង morning បាទ 04SLX បាទប្រភេទឡានស្អាតកម្ដៅក្អីមានផងវ៉ែនតាមានបាទក្នុងលឿងស្អាតតែម្ដងទានាមសិនប្រប់លេខកាយោស៊ីនអត់មានបុកអត់ប៉ះអត់មានជាបញ្ហាទេបាទនៅយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានបើជានេះដែរបាទឡាននៅទៅតេញទៅបាទយកទៅប្រើប្រាស់តែម្ដងបាទឡាននៅទៅតេញទៅយកទៅប្រើប្រាស់តែម្ដងបាទយកទៅជិះលក្ខណៈគ្រួសារមកអែមកវិញណាបាទប្រភេទឡានសន្សំចៃប្រេងបងប្អូនណាបាទស៊ីតិចមែនទែនបាទជាមួយនឹង morning បាទវាស៊ីលើម៉ូតូមិនតិចទេបាទបងប្អូនណាបាទអាចនឹងស៊ីតិចមែនទែន100គីឡូ200គីឡូឯងបាទគឺស៊ីតិចមែនទែនបងប្អូនណាបាទសន្សំសន្សំចៃមែនទែនបងប្អូនយើង100គីឡូដូចជាអត់ដល់5លីត្រផងបងប្អូនណាបាទអាចត្រឹម5លីត្រចុះបាន100គីឡូបងប្អូនណាបាទគឺស៊ីតិចមែនទែនជាមួយនឹង morning របស់យើងនេះដែរបាទហើយជាមួយនឹងកង់ថ្មីថ្មីយ៉ាងស្អាតហើយបងប្អូនណាបាទហើយឡានពណ៌ទឹកប្រាក់បានម៉ាស៊ីនបោលេខ M ជើងក្រោមហាមណែនល្អកង់នៅថ្មីថ្មីប្រព័ន្ធភ្លើងសិនជាលងាបាទជាមួយនឹងផ្លិតទឹករបស់វាឯកសារគ្រប់ឡាននៅតកែវហ្នឹងណាបាទចង់មើលបានបាទអាចទៅអ្នកតំណងបានសាកសួរផងបានជាមួយលេខខ្ញុំនឹងចំណងជើងទាំងពីរប្រព័ន្ធរបស់ខ្លួនយើងរុញរន់ឡើងហ្នឹងណាបាទឡានមន្ត្រីធនាគារជីកធកាបាទដឹងទៅឡានស្អាតតែម្ដងនៅទៅតែទៅយកទៅប្រើប្រាស់តែម្ដងខ្លួនយើងបាទប្រភេទនៅឡាននៅស្អាតបងប្អូនណាអត់ជាមានបញ្ហាទេបាទចឹងដែររស់ឡើងប៉ុណ្ណាបាទរស់ឡើងចំនួនគ្មានកំណត់ឡានស្អាតឡាននៅខាងខេត្តតាកែវទីរួមខេត្តតែម្ដងចង់បានចង់ដឹងអាចអ្នកតំណងជាមួយលេខខ្ញុំក្នុងចំណងជើងហើយបងប្អូនដែលចូលទស្សនាកុំភ្លេចចុច Like Share Subscribe និងរូបក្នុងផងដើម្បីទទួលបានព័ត៌មានថ្មីពី Channel លោកឡាននេះដែរបាទបងប្អូនណាបងប្អូនចង់ដឹងចង់បានព័ត៌មានជារៀងរាល់ថ្ងៃកុំភ្លេចជួយចុច Subscribe ម្នាក់មួយមកហើយ Share ចូលក្នុង Facebook ដើម្បីចែករំលែកដល់បងប្អូនយើងមួយចំនួនបាទឬក៏ Share ទុកមើលចង់បានឲ្យក្រោយអាចក្លោរត់ឃើញនឹងហើយចឹងអាចស្អាចូលក្នុង Facebook ទៅថ្ងៃណាចង់បានឡានចង់នឹងពុំមានឡានអីបាទអាចតំណងបានជាមួយនឹងលេខទូរស័ព្ទខ្ញុំបាទស្អាចូល Facebook យើងសួរឆៃតងថ្ងៃក្រោយចង់បានឡានឬក៏មានអ្នកមានរោឡានអីបាទអាចតំណងជាមួយខ្ញុំបានដែរបាទបងប្អូនណាបាទអាចសួរពុំបានអាចចង់បានឡានអីរកខ្លួនឯងរកគេក៏បានដែរអត់មានបញ្ហាទេតំណងមកបានបាទហើយក៏អរគុណច្រើនបងប្អូនយើងអរគ្នាតាមដានទស្សនាវីដេអូខ្ញុំបាទបាយបាយបងប្អូនយើង